បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube បាទបាទថ្ងៃនេះខ្ញុំលើកយកអត្ថបទបាទនឹងព័ត៌មានថ្មីៗនិងជម្រាបជូនដែលមានចំណងជើងថាលោកអុកញ៉ាទាវិចិត្រថានៅពេលដែលមានភ្លើងបញ្ហាកើតឡើងឲ្យពន្លត់ត្រឹមតែខ្លួនយើងកុំជះភ្លើងបញ្ហាទៅលើអ្នកដទៃព្រោះបាទមុននឹងចូលស្ដាប់ព័ត៌មានបាទសូមកុំភ្លេចជួយ like subscribe និង share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទលោកអុកញ៉ាទាវិចិត្រគឺជាអុកញ៉ាមួយរូបដែលបានរួមចំណែកក្នុងការជួយដល់សង្គមពិសេសគឺចាស់ចរានិងជនទីទាល់ក្រដែលកំពុងតែត្រូវការជំនួយនិងការជួយពីសំណាក់បងប្អូនសប្បុរសធម៌ទាំងអស់ព្រោះតែជីវិតរបស់គាត់ពិតជាមានការលំបាកជាខ្លាំងទង្វើដ៏ល្អនេះបានធ្វើឲ្យមហាជនមានការទ្រាំទ្រនិងត្រេកអរជាខ្លាំងព្រោះការជួយគ្នាក្នុងគ្រាលំបាកគឺជារឿងដ៏ល្អមួយសម្រាប់សង្គមខ្មែរជាទីបំផុតម្យ៉ាងវិញទៀតលោកតែងតែបង្ហោះសារនៅក្នុងអត្តន័យល្អល្អធ្វើឲ្យមហាជនមានការទ្រាំទ្រជាខ្លាំងដោយឡែកនៅក្នុងករណី Facebook របស់លោកអុកញ៉ាទាវិចិត្របានបង្ហោះសារនៅក្នុង Facebook របស់លោកថានៅពេលដែលមានបញ្ហាកើតឡើងឲ្យពន្លត់ត្រឹមតែខ្លួនយើងកុំចាស់ភ្លើងបញ្ហាទៅលើអ្នកដទៃព្រោះវាអាចឆេះរៀលដាលពីពេញកាលឡានទឹក20គ្រឿងក៏មិនអាចពន្លត់បានដែរទន្ទឹមនឹងនេះផងដែរក៏មានបងប្អូនជាច្រើនបានបង្ហាញនៅអារម្មណ៍រំភើបពេលមានមនុស្សល្អល្អដូចជាលោកអុកញ៉ាទាក៏មានអ្នកខ្លះថាតើមនុស្សភាគច្រើនមានចិត្តគំនិតដូចលោកប្រហែលជាល្អខ្លាំងណាស់សូមចូលរួមសរសើរនៅចិត្តដ៏ល្អរបស់លោកនិងមានអ្នកខ្លះថាលោកជាមនុស្សជោគជ័យក្នុងជីវិតហើយចិត្តនោះទៀតសោតប្រកបដោយមេត្តានិងជាគំរូដ៏ល្អមែនបាទឥឡូវនេះលោកអុកញ៉ាទាវិចិត្របាទលោកបានជាអ្នកជួយជនក្រីក្រជាច្រើនបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា